អាចនឹងគ្រោះថ្នាក់ណាស់បាទថ្ងៃនេះឃើញតែលោកគ្រូពេទ្យធ្វើការច្រើនតាំងតែពីគូ1គូ2អីមកបាទដូចសន្លប់បាទសន្លប់ច្រើនហើយចាំមើលគូអន្តរជាតិនេះមិនដឹងថាយ៉ាងម៉េចទេអរគុណណាស់បងប្អូនដែលគ្រប់គ្រងហើយកុំភ្លេចលោកអ្នកពេលពិសាភេទសិយបើកម្លាំង Red Ant ពិនិត្យក្រោមកវលកំប៉ុងផងមានឱកាសឈ្នះរង្វាន់ច្រើនណាស់បងប្អូនលុយសុទ្ធម៉ូតូស៊ុមឺអេទូរស័ព្ទ iPhoneនឹងភេទជាប៉ុកំឡុង Red Ant រាប់លានកំប៉ុងអូហយឥឡូវយើងទៅចាប់អរំនៅឯសង្វៀនបងប្អូនបាទអូហយដល់ស្ដាប់មួយរបស់ថៃទៅលើកែវដាមិញខ្ចាយទឹកព្រៀតរបស់ហោះចំផ្ទៃមុខលោណាសង្វៀនរបស់កែវដាក្តៅក្តៅភ្លាមភ្លាមបាទក្តៅក្តៅភ្លាមភ្លាមទាត់ស្ដាប់មួយរបស់ថៃសូហូតជាយាមសងតែថៃកិច្ចផតភាក់ចេញរបស់កែវដាភាក់ចេញមួយទៀតភាក់ចេញមួយទៀតទាត់ស្ដាប់មួយរបស់ថៃយ៉ារ៉ាបាទអេយ៉ារ៉ានេះគេល្អដែរណាបងប្អូនមកជួបដុំកែវដាក៏មិនអ្នកល្មមល្មមដែរបានតាល្មមហ្នឹងបងប្អូនថាឯងមួយអ្នកបាត់ពិសោតិចមួយអ្នកបាត់ពិសោតច្រើនដូចជាល្អមើលឥឡូវនេះយើងសម្រិតសម្រាំងឲ្យសមត្ថភាពបះបាយគ្នាបានចេញគ្រប់ក្បាច់ជង្គង់កែងតតឬក៏ក្បាច់ពិសេសផ្សេងផ្សេងទៀតឲ្យមានទាំងមកគឺមើលទៅពេញចិត្តត្មងហើយកាលប៉ុណ្ណាសង្វៀនឯកភ្នំរបស់យើងព្យាយាមបាទលីលោកឬក៏ប្រឹងប្រែងឲ្យបងប្អូនយើងទស្សនាឲ្យមិនខកបំណងបាទហើយក៏អរគុណដល់ភេសជ្ជៈបើកម្លាំងរ៉េអានបានឧបត្ថម្ភដល់ថៃតាត់មួយបាទតាត់ស្ដាមួយយ៉ាងណាហើយកែវដាបាទតាត់ស្ដាមសងវិញអូហូយបាទមួយពីរតែមិនចាំទេបាទខាងយ៉ារ៉ាគេរុញចេញបាទគូនេះថាបានព្រោះកែងទៅល្អទាំងពីរដែរណាតាត់ឆ្វេងមួយរបស់ថៃបាទសងបាទដាល់សងតតស្ដាមួយទៀតបាទទូឆក់ឆ្វេងមួយរបស់ថៃទៅលើកៅដាបាទយ៉ារ៉ាខាងថៃបាទអូហូអូហូយ៉ាងណាទៀតអូហូយចៃគូពិសេសបាទកម្ពុជាថៃបង្គោលក្រហមកីឡាករដឹមកៅដាបង្គោលខៀវរិទ្ធអាយយ៉ារ៉ាអាចនិយាយថាចាយកម្លាំងច្រើនដែរកាលពីទឹកទី2ឥឡូវទឹកទី3ចាំមើលថាកៅដាអាចធ្វើអីទៅលើអាយារ៉ាបានទេអាយារ៉ាព្យាយាមតាត់ក្រោមទៅលើបាទកៅដាមែនទែនបាទហាក់បីដូចជាដឹងចំណុចខ្សោយយ៉ាងម៉េចទេចុកគងរបស់កៅដាចុកគងតងចុកគងបាទចុកគងរបស់អាយារ៉ាអាយារ៉ាចុកគងបាទតែត្រូវលោកបាទលោកគ្រូបាទផាន់កសោមបំបែកតាមគោលជាបន្តទៀតបាទតតអូយកម្លាំងជើងកីឡាករថៃរំនេះមិនធម្មតាទេបងប្អូនបាទគាត់ភាគច្រើនគាត់ព្យាយាមតតក្រោមរបស់កៅដាតែកៅដាគាត់ខ្លាំងលើដល់មកហេកែងបោះរហូតកែងសងវិញរបស់អាយារ៉ាជង្គង់ជង្គង់សងបាទត្រូវលោកផាន់កសោមបំបែកតាមគោលជាបន្តទៀតបាទ1 2សំឡេងគ្រប់ត្រោមួយបងប្អូនបាទតតវេង1បាទតតសងវិញរបស់កែវដាកែវដាទៅតែបាទចេញអស់ពីកែងហើយតែដូចថាមិនតន់ចំចំណុចមួយដែរថាឲ្យសំខាន់ណាបាទរហ័សនាមកណ្ដាប់ដៃថ្មបាទកែងគមានមេតាបាទចលោមួយអាយារ៉ាតតស្ដាមួយតតវិញអូហូយកែងបត់ល្អមែនទែនជង្គង់របស់កៅដាជង្គង់របស់កៅដាជង្គង់តងជង្គង់សងវិញជង្គង់របស់
កៅដាជង្គង់របស់អាយារ៉ាបាទសងវិញដោយកៅដាវិញភ្លាមភ្លាមគ្រាគ្នាតែត្រូវអាយារ៉ាខ្ទាស់ចប់ទៅហើយចេញ3កៃបងប្អូនខ្ញុំអង្គុយរាប់កែងរបស់ដឹមកៅដាចាំមើលប្រមាណកែងធ្វើឲ្យកីឡាករអាយារ៉ាទីបាទអាចដួលឬសន្លប់បាទចាំមើលបាទឥឡូវអស់3កែងហើយអូហូយក្បាច់ពុះអូហូយក្បាច់នេះល្អណាស់បាទពិតជាបន្តមករ៉ាមែនតាត់ឆ្វេងមួយលុកស្ដាមមួយទៅលើទីមុខសងវិញរបស់កៅដាចង្គង់ចង្គង់អូចង្គង់ពីចង្គង់តែត្រូវអាយារ៉ាចាប់បាល់ប្រាប់ iPhone ទឹកប្រាក់សុទ្ធនិងភេរជ្ជៈពើកម្លាំងរ៉េតអានរាប់លានកំប៉ុងពិសាភេរជ្ជៈពើកម្លាំងរ៉េតអានបាទនឹងអាចបាទចប់ទឹកទី3កៅដាបាទហើយអាយារ៉ាក៏គេមិនចេះអន់ប្រហែលឥឡូវស្វាគមន៍ពីជើងដែរហើយបាទតាត់ឆ្វេងមួយតាត់សងវិញរបស់អាយារ៉ាព្យាយាមដាល់ក៏ប៉ុន្តែអត់ដាល់ទេអូហូច1 2ឡាបាទឡើយទេអត់អីប្រកួតបន្តទៀតបាទ1 2របស់កែវដាតាត់ស្ដាមមួយរបស់ថៃយារ៉ាបាទស្អាតស្អាតដូចគ្នាបងប្អូនអ្នកទាំងពីរនេះឈ្មោះតាត់មួយទៀតអូហូយចាំកន្លែងពិសេសបាទចាំកន្លែងហាមឃាត់ណាជាយាមកិច្ចបាទជាយាមកិច្ចព្រោះកន្លែងហាមឃាត់អាចនឹងប៉ះពាល់ទៅលើបន្ទុកបាទជង្គង់ជង្គង់សោះបាទអូហូអត់ដល់ទេតាត់ស្ដាមមួយតាត់សងវិញអូយ៉ាដាសំតោកែវដាក៏គេតាត់ខ្ពស់បាទកងខ្មងគ្នាមួយព្រោះចង់ឡើងនឹងវិញតាត់ស្ដាមមួយរបស់ថៃសងមួយអត់តាត់មួយទៀតបាទអូឆក់ស្ដាមមួយបាទជង្គង់មួយ2បាទមួយ2អូនេះទៅវិញដូចល្អជង្គង់ណាស់បាទស្រួយស្រួយល្មងអូហូយញ៉ៅរូបភាពទៅដល់បងប្អូនទាំងអស់នៅតាមគេហៅថាដែលស្នេហាវិស័យកីឡាក្បាច់គុណបរានខ្មែរទីសង្វៀនឯកភ្នំខេត្តបាត់ដំបងលើកញ្ចក់ទូរទស្សន៍ ETV កន្លងម៉ោងនេះដូចជាម៉ោង9កន្លះហើយបងប្អូនកំតាន់សម្រានណាចាំយើងខ្ញុំផងវិស័យនៅសកូអន្តរជាតិមកគូទៀតអូហូយសូត្រប៉ាច់យ៉ាងម៉េចមិញគូអន្តរជាតិមកគូទៀតបងប្អូនគឺរវាងយេនឌីណានិងថៃនោះគឺផរាំងសានណាតាត់ជួយមួយបាទកែងមួយកែងយកចូល4កែងហើយបងប្អូននេះខ្ញុំប្រាប់ថាកែងដែលល្អល្អអូយម៉ាត់មួយមិនចំផ្ទៃមុខរបស់អាយារ៉ាបាយទឹកឆៃបាទតាត់ជួយមួយរបស់ថៃអាយារ៉ាបាទសមត្ថភាពនេះទាំងពីរផាបាយគ្នាល្អមើលណាបាទបងប្អូននៅទីនេះទស្សនាផ្ទាល់ក្រោកពីកៅអីងើបគមត្រូតាត់ឆ្វេងមួយរបស់យ៉ារ៉ាវ៉ាជោគកែមួយទៀតហើយដាល់មួយបាទមានគ្រប់ដានទាំងតាត់ទាំងម៉ាត់ទាំងកែងទាំងជង្គង់តាត់ស្ដាមមួយសងវិញបាទអូគីយាមពុះទៀតក៏មិនតែអត់ចំតាត់សងវិញរបស់ថៃសងមកវិញរបស់កែវដារកែវដាបាទកីឡាករកម្ពុជាបកគោក្រហមថៃបងកូនខៀវកែញុំអីមិញបាទនឹងលុយ1000ដុល្លារ1000បាទទឹកទី5គឺជាទឹកដាច់ប្រតរវាងកីឡាករដឹមកែវដារបស់ប្រទេសជាតិកម្ពុជាត្រូវជួបជាមួយនឹងរិទ្ធអាយារ៉ាយើងឃើញថាចូលចំនួន4កែងបាទ4កែងនេះគឺយើងរាប់តែកែងណាដែលត្រូវទេណាបងប្អូនណារបស់ដឹមកែវដាទៅលើអាយារ៉ាអូយ1 2ឡោមែនទេជង្គង់របស់កែវដាជង្គង់សងរបស់អាយារ៉ាកែងរុះមួយតែមិនត្រូវទេបាទគ្រាគ្នាចប់អូយ
ពីដៃផ្ទួនផ្ទួនរបស់កៅដានេះពិតជាល្អមែនបាទសាកសមនឹងកិត្តិនាមបាទកំដាត់ដៃថ្មបាទឥឡូវបួនកែងចំអូយបាត់ដៃស្ដាំនេះល្អមែនទេបាទបែកទឹកខ្ចាយបាទអូយគ្រូសេមួយយ៉ាងម៉េចដែរលោកស្ដាំមួយទៀតបាទតតសងវិញរបស់អាយរ៉ាចូលគ្រាកចង្គង់ចង្គង់ចង្គង់បាទចង្គង់សងចង្គង់ពីរបីចង្គង់របស់កៅដាចង្គង់ជួយកៅដាចង្គង់សងរបស់បាទអាយរ៉ាបាទចង្គង់បាទចង្គង់តែត្រូវលោកបានកុសលបំបាយអូយបាទអរគុណនៅសំឡេងកំបាទទស្សនាការប្រកួតជាបន្តទៀតគឺជាការប្រកួតបាទទឹកទី5គឺជាទឹកប្រៃប្រនបាទចលោមួយតតក្រោមតតចាប់ជើងចប់ចូលគៀចង្គង់របស់បាទកៅដាចង្គង់សងរបស់បាទអាយរ៉ាអូយតែត្រូវលោកអញ្ញាកណ្ដាលបំបែកតែកីឡាករតៃរូបនេះរឹងដែរបាទមិនអាចមើងងាយមើងងាយបានទេអីយ៉ាយ៉ាមិនអើយបាទអូហូយបាទអំបែងមិញបាទរៀងបាំងបន្តិចមិនដឹងថាកែងឬក៏កំដាប់ដៃទេបាទចាំមើលយើងទស្សនារូបភាពយឺតនៅពេលដែលបញ្ចប់ទឹកទី5បាទតតមួយបាទដើរចូលទៀតហើយយើងសរការប្រកួតមួយគូទៀតគឺជាគូខាងចំទឹកមួយវាបងចូលមិនដៃហើយអូហូយមិនដៃស្ដាំពេញពេញតែម្ដងអូយល្អណាស់បាទកីឡាករបាទរហ័សសនាមកណ្ដាប់ដៃថ្មកែកមានមេត្តាដឹមកៅដាចប់ទឹកទី5បាទរងចាំការសម្រេចឬការហើយបាទសូមសំឡេងគាំទ្រលើកទឹកចិត្តខ្លាំងខ្លាំងមួយទៀតបាទអរគុណកັບផងครับបាទហើយថ្ងៃនេះលោកអញ្ញាកណ្ដាផាន់កសលលោកក៏ធ្វើការងារច្រើនសម្រាប់ការប្រកួតទឹកពេញ5ទឹកគូ5នេះគូនេះស្មើគ្នា